ន្ធនារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជាឡើយ Subaru ជារថយន្តដែលធានាសុវត្ថិភាពជូនលោកអ្នក Subaru Confidence in Motion បាទជំរាបសួរប្រិយមិត្តទស្សនិកជនដែលតាមដានទស្សនាការផ្សាយផ្ទាល់ពីកម្មវិធីសន្ទនាសេដ្ឋកិច្ចទីក្រុងបាសោភ័យទោះបាទថ្ងៃនេះយ៉ាងយឺតតិចដោយសារបញ្ហាបច្ចេកទេសហើយប្រធានបទនៅក្នុងថ្ងៃនេះចង់នាំអារម្មណ៍ទស្សនិកជនស្វែងយល់អំពីបច្ចេកវិទ្យារបស់ម៉ាស៊ីនរថយន្តម៉ាក Subaru ហើយវាគ្មិនដែលកំពុងតែនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទពេលនេះជួបជាមួយលោកមាស Tola ដែលជានាយកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន Moto Image ប្រចាំព្រះរាជាណាចក្រកម្ពុជាដែលនាំចូលនៅរថយន្តម៉ាក Subaru បាទជំរាបសួរលោក Tola បាទបាទលោកតូឡាបើតាមខ្ញុំដឹងព័ត៌មានខ្លះៗថារយៈពេល3ឆ្នាំមកហើយដែលក្រុមហ៊ុន Moto Image ដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីបាននាំរថយន្តម៉ាក Subaru មកកាន់ព្រះរាជាណាចក្រកម្ពុជាហើយក្នុងរយៈពេលប្រហែលដូចជាប្រហែលថ្ងៃមុននេះគឺឃើញដូចជាមានដាក់បាតដៃដែរគេនាំប្រជាពលរដ្ឋខ្មែរយើង10នាក់ទៅដាក់បាតដៃគេថាប្រឡងដាក់បាតដៃលើរជនអ្នកណាដែលដាក់បានយូរជាងគេនឹងឈ្នះរង្វាន់បាទឈ្នះរង្វាន់ឃើញថាអានេះជាព្រឹត្តិការណ៍ដែលក្រុមហ៊ុន Moto Image បានធ្វើជាការផ្សព្វផ្សាយឲ្យយល់ដឹងអំពីអ្វីដែលថារថយន្ត Subaru ប៉ុន្តែឥឡូវលោកតូឡាមអញ្ជើញមកដល់ទីនេះខ្ញុំចង់ដឹងថាតើរថយន្ត Subaru នឹងវាមានចំណុចអ្វីពិសេសខ្លះទៅបាទបាទសូមអរគុណលោកជុំធឿនសូមជម្រាបសួរទស្សនិកជនដែរខ្ញុំរីករាយណាស់ដែលបានមកកាន់កម្មវិធីក្នុងពិភាក្សាធុរកិច្ចក្នុងថ្ងៃនេះសន្ទនាសេដ្ឋកិច្ចក្នុងថ្ងៃនេះបាទជាការពិតណាស់ក្រុមហ៊ុន Moto Image បានមកកាន់ប្រទេសកម្ពុជាជិតរយៈពេល3ឆ្នាំមកហើយហើយក្រុមហ៊ុនគឺជាអ្នកចែកចាយផ្ដាច់មុខរបស់ផលិតផល Subaru សម្រាប់តំបន់អាស៊ីអាគ្នេយ៍ទាំងមូលតែម្ដងហើយសម្រាប់ប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជានេះយើងគឺជាកូនពៅគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលយើងបានមកកាន់ប្រទេសកម្ពុជាបន្ទាប់ពីប្រទេសវៀតណាមហើយចំណុចដែលសំខាន់ដែលយើងយករថយន្ត Subaru មកដល់ប្រទេសកម្ពុជានេះគឺយើងចង់ឲ្យប្រជាជនកម្ពុជាស្គាល់អំពីបច្ចេកវិទ្យានៃប្រភេទមកគេហៅថាម៉ាស៊ីនផ្ដេកម៉ាស៊ីនផ្ដេកហ្នឹងដែលមានប្រព័ន្ធ Biston ធាក់ចេញក្រៅដូចជាអ្នកបៃបុកដូចជាអ្នកបៃបុកអញ្ចឹងហើយបាននៅក្នុងហ្នឹងបានជាភាសាអង់គ្លេសគេហៅថា boxer engine បាទជា boxer engine បាទអញ្ចឹងចំណុចពិសេសគឺថាម៉ាស៊ីនវាផ្ដេកហើយវាស្ទង់នឹងវាធាក់ចេញក្រៅបាទធាក់ចេញក្រៅបាទអញ្ចឹងដើម្បីចង់ដឹងឲ្យកាន់តែច្បាស់ថែមទៀតនោះគឺយើងមានអាបាទបាទខ្ញុំបាននាំមកនៅវីដេអូឃ្លីបដែលអាចឲ្យបញ្ជូនទៅទស្សនិកជនបានឃើញអំពីបច្ចេកវិទ្យាថាអ្វីទៅដែលហៅថា piston ធាក់ចេញក្រៅអ្វីទៅដែលហៅថាម៉ាស៊ីនផ្ដេកនេះបាទបាទបាទដូច្នេះសូមអ្នកបច្ចេកទេសបាទជួយដាក់មើលតើវា piston មកធាក់ចេញក្រៅហើយម៉ាស៊ីនផ្ដេកនឹងដែលជាបច្ចេកវិទ្យារបស់ Subaru នឹងយ៉ាងដូចនេះសូមជញ្ជင်းតាមដានទស្សនាជាមួយខ្ញុំបាទបាទឬសំឡេងពីដូចវាស្ទង់ធាក់ចេញក្រៅមើលដូចជាអ្នកវាយបុកបាទដូចជាអ្នកវាយបុកយ៉ាងស្វាហាប់អញ្ចឹងបានន័យថាកម្លាំងដែលធាក់ចេញហ្នឹងគឺវាធាក់អស់អញ្ចឹងលោកជុនធូមើលអំពីប្រព័ន្ធម៉ាស៊ីនហ្នឹងបានន័យថាម៉ាស៊ីនប្រភេទម៉ាស៊ីនផ្ដេកនេះគឺជាម៉ាស៊ីនមួយដែលគេ design មកវាមានលក្ខណៈតូចជាងម៉ាស៊ីនប្រភេទគេហៅថា line engine ឬក៏មួយក៏ V engine បាទអញ្ចឹងបើសិនបើនិយាយអំពីទីតាំងនឹងក្នុងការដាក់ម៉ាស៊ីននៅក្នុងរថយន្តគឺវាស៊ីទីតូចហ្នឹងបាទហើយអញ្ចឹងបានន័យថាគ្រឿងបំលាស់ដែលវានៅក្នុងហ្នឹងក៏វាតូចទៅតាមហ្នឹងដែរអញ្ចឹងកាលណា
ការណាធ្វើរបស់មួយឲ្យវាតូចហើយឲ្យវាខ្លាំងនេះគេគេបង្ហាញពីម៉ាស៊ីន3ប្រភេទខុសគ្នាបាទបាទ3ប្រភេទនេះគេហៅថាម៉ាស៊ីនឡាញបាទម៉ាស៊ីនឡាញស៊ីនជីនម៉ាស៊ីនរៀងអសវីបាទបាទរៀងអញ្ចឹងមិនថាបាទ Subaru គឺម៉ាស៊ីនផ្ដេកម៉ាស៊ីនផ្ដេកអញ្ចឹងអសវីនិងអសរៀងបញ្ឈរហ្នឹងមិនមែនរបស់ Subaru ទេមិនមែនទេគឺផ្ដេកបានជារបស់ Subaru បាទបាទអញ្ចឹងគេចង់ដឹងថាតើមួយណាមានលំនឹងជាងបាទបាទអញ្ចឹងម៉ាស៊ីនផ្ដេកគឺវាអាចវាមិនងាយក្លែងខ្លងបាទអានេះមើលបើបញ្ឈរវាអាចក្លែងខ្លងអញ្ចឹងទៅបាទបាទជាការពិតបាទនេះភាពធៀបបើសិនជាម៉ាស៊ីនឡាញស៊ីនវាខ្ពស់បាទខ្ពស់បាទនឹងហើយម៉ាស៊ីនវាសັດកាពើអញ្ចឹងទៀតបាទយើងទៀបស្រៀបស្មើនឹងដៃហ្នឹងហើយអានេះម៉ាស៊ីនពិសោធន៍បញ្ឈរបាទណាដល់ពេលធ្វើឃើញចលនាឃើញវាភាពរំញ័រខ្ពស់នេះប្រភេទ V បាទសូមដោយសារតែពេលវេលាដល់នាទីកំណត់ហើយសូមអញ្ជើញទស្សនិកជនសម្រាប់មកផ្លេតហើយនឹងតាមដានពីអំពីបច្ចេកវិទ្យារបស់ Subaru នៅវគ្គទី2ជាមួយខ្ញុំបាទនិងជាមួយលោកតូឡាទៀតសម្រាប់ពេលនេះសូមការញ៉ាត់សម្រាប់មួយផ្លេតសិនបាទ南オーストラリア気温48度本物の SUV であることを証明するために5億年前の地層が作り出す荒々しい岩の山脈に挑む最大傾斜 52% の急斜面にもフォレスターの X モードはひるまなかったオールニューフォレスター新登場ឆ្នាំ1កាន់តែច្រើនឈ្នះ10000ដុល្លាររៀងរាល់ថ្ងៃដើម្បីមានឱកាសឈ្នះទូរស័ព្ទឬផ្ញើសារ 10K ទៅលេខ8888និងទស្សនាផ្ទាល់ការចាប់រង្វាន់ស្វ័យរោអ្នកឈ្នះលើកញ្ចក់ទូរទស្សន៍ CTN រៀងរាល់ថ្ងៃនៅម៉ោង7:00ល្ងាចទូរស័ព្ទនិងផ្ញើសារទៅលេខ8888កាន់តែច្រើនឱកាសឈ្នះរង្វាន់កាន់តែច្រើនពីក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាជូនលោកអ្នកដោយសួស្តីនេះម៉ាក់ខ្ញុំម៉ាក់ម៉ាក់សុខាមានមុនវីណាមីលទឹកដោះគោស្រស់ 100% បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលសូមញ៉ាំអ៊ីនសូឡាញរាល់ថ្ងៃដើម្បីបេះដូងមានសុខភាពល្អអ៊ីនសូឡាញផលិតនៅប្រទេសអេស្ប៉ាញលីហូហាងបញ្ចាំទទួលបញ្ចាំចលនាវត្ថុនិងអចលនាវត្ថុ Chevrolet Cruze 2013ថ្មីទំនើបទាន់សម័យកម្លាំងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មី CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើង Dolipran ផលិតនិងនិយមប្រើនៅប្រទេសបារាំងលោកអ្នកពិតជាសះស្បើយយ៉ាងឆាប់រហ័ស Gremil S ស៊ីម៉ង់បូខេស៊ីម៉ិនធានាថាគ្មានស្នាមប្រេះនៅលើជញ្ជាំង 100% ប្រើប្រេងម៉ាស៊ីនសារ៉ូអាមេរិកពិតគឺប្រើប្រេងម៉ាស៊ីនបាដាលរាជធានីនិងទីក្រុងធំៗរបស់ប្រទេសកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សសំណង់អគារតូចធំខ្ពស់ទាបរីកដុះដាលដោយផ្សិតស្ទើរតែនៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសCNC ក្នុងនាមប៉ុស្តិ៍ព័ត៌មាន24ម៉ោងដំបូងគេបង្អស់នៅកម្ពុជាមានសេចក្តីសោមនស្សក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យអចលនទ្រព្យនិងសំណង់កម្ពុជាតាមរយៈការផ្តល់ព័ត៌មានស៊ីជម្រៅត្រឹមត្រូវនិងច្បាស់លាស់ជុំវិញវិស័យអចលនទ្រព្យជាតិនិងអន្តរជាតិ CNC បានបង្កើតកម្មវិធីថ្មីមួយឈ្មោះថាអចលនទ្រព្យកម្ពុជាដែលនាំមកជូនលោកអ្នកនាងនូវព័ត៌មានថ្មីថ្មីក្រុមអ្នកវិភាគសេដ្ឋកិច្ចក៏ដូចជាអ្នកអភិវឌ្ឍសាងសង់បទយកាលើការស្វែងរកទិញដីកិច្ចសម្ភារការរចនានិងការតុបតែងលំនៅឋានរួមជាមួយនឹងព័ត៌មានការអភិវឌ្ឍគម្រោងសាងសង់នានាទិញលក់និងជួលអចលនទ្រព្យទាំងក្នុងនិងក្រៅប្រទេសដូច្នេះសូមរងចាំទស្សនាកម្មវិធីអចលនទ្រព្យកម្ពុជាដែលលើកញ្ចក់ទូរទស្សន៍ CNC រៀងរាល់ថ្ងៃសុខវេលាម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចកម្មវិធីនេះចាប់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចនៅរាល់ថ្ងៃអាទិត្យវេលាម៉ោង 8:00 ដល់ម៉ោង 8:30 នាទីព្រឹកកម្មវិធីនេះសហការឧបត្ថម្ភដោយ
CPL ជាក្រុមហ៊ុនបម្រើសេវាកម្មទិញលក់ជួលវិដំឡៃនិងគ្រប់គ្រងអចលនៈទ្រព្យធំជាងគេបង្អស់នៅកម្ពុជាបុរីមហាសេដ្ឋីគឺជាកំណប់ទ្រព្យរបស់លោកអ្នក លំនៅឋានសុភមង្គលដ៏ប្រណិតបំផុតប្រចាំរាជធានីភ្នំពេញគឺមាននៅ Grand Phnom Penh International City ហ៊ុនធានារ៉ាប់រងអាចជួយជីវិតទី1នៅកម្ពុជាកម្ពុជាឡាយសុបារុជារថយន្តដែលធានាសុវត្ថិភាពជូនលោកអ្នកសុបារុ ទៅលើរថយន្តសម្រាប់គេហៅថាដឹកអ្នកដំណើររាល់ថ្ងៃហ្នឹងគឺមាន3ប្រភេទបាទដែលរថយន្តដែលគេរកឃើញមុនគេហ្នឹងគឺគេហៅថា line engine គេហៅថាបាទម៉ាស៊ីនផ្ដោយដែលដាក់បាទម៉ាស៊ីនបញ្ឈរសំទោះនឹងម៉ាស៊ីនបញ្ឈរក្នុងដាក់នៅក្នុងរថយន្តហ្នឹងហើយក្រុមមកទៀតគេបានរកឃើញទៅលើគេហៅថាម៉ាស៊ីនម៉ាក់ V ដែលបាទម៉ាស៊ីនដែលរៀងដូចអាសូវីអញ្ចឹងបាទដោយឡែកសុបារុគឺផលិត តាំងពីឆ្នាំ1946មកដល់សប្តាហ៍ថ្ងៃរយៈពេល46ឆ្នាំសម្រាប់ឆ្នាំនេះគឺយើងផលិតតែម៉ាស៊ីនផ្ដេកដែលមានពីស្តង់ធាក់ចិញ្ចែបាទបាទអញ្ចឹងមានន័យថាសុបារុផលិតតែផ្ដេកអត់មានផលិតប្រឈមមានសម្ពាធបាទយើងអត់មានផលិតលីលំជាមួយនឹងម៉ាស៊ីនដតីទេគឺយើងបដោតអារម្មណ៍សំខាន់ប៉ុន្តែថាយកចិត្តទុកដាក់នឹងការអភិវឌ្ឍទៅលើតែម៉ាស៊ីនផ្ដេកនេះសុទ្ធសាធអញ្ចឹងមានន័យថាម៉ាស៊ីនបញ្ឈរនិង
តែប្រតិកម្មដេកមួយគត់បាទដេកមួយគត់បាទហើយខ្ញុំសង់ជំនាញផងដែរថាម៉ាស៊ីនផ្ដេកនេះនៅលើពិភពលោករាល់ថ្ងៃនេះគឺមានតែក្រុមហ៊ុន2ទេដែលផលិតហើយមួយនោះគឺក្រុមហ៊ុន Subaru របស់ខាងខ្ញុំនឹងជានាំមុខគេផ្នែកខាងផ្នែកផលិតម៉ាស៊ីនផ្ដេកនឹងដែលផលិតច្រើនជាងគេច្រើនជាងគេបងអស់ក្នុងចំណោមក្រុមហ៊ុនទាំងពីរហ្នឹងបាទបាទអញ្ចឹងហេតុអីបានផលិតតែផ្ដេកអញ្ចឹងមិនផលិតខុសពីផ្ដេកនឹងដែរទៅឬមិនតែផលិតតែផ្ដេកបច្ចេកវិទ្យានឹងវាយ៉ាងម៉េចទី1គឺយើងចង់ឲ្យអតិថិជនបានប្រើប្រាស់នៃបច្ចេកវិទ្យាមួយដែលបន្ថយនៅភាពរំញ័ររបស់ទូរយន្តនៅពេលដែលបើកបរបាទបាទទី2ចង់ឲ្យអតិថិជននឹងគាត់បើកបររថយន្តជាមួយនឹងការគេហៅថាផ្ដល់ការសុវត្ថិភាពខ្ពស់ដល់គាត់ក្នុងការធ្វើដំណើរបាទហើយទី3ទៀតដោយសារតែម៉ាស៊ីនផ្ដេកយើងដាក់ដោយចិត្តនឹងទំនាញផែនដីអញ្ចឹងកាលណាមានបញ្ហាដូចជាបញ្ហាបុកពីមុខឬក៏បុកពីខាងឬជាពិសេសក៏បុកពីមុខមកគឺពួកម៉ាស៊ីនផ្ដេកនឹងវាធ្លាក់ទៅដីលឿនជាងដែលវាអត់លោតឡើងមកលើទេដែលជាចំណុចសំខាន់ហើយខ្ញុំចង់ខ្ញុំនឹងនាំចំណុចពិសេសហ្នឹងទៅវគ្គបន្តទៀតបាទអញ្ចឹងមកនិយាយថាចំណុចពិសេសផ្ដេកហ្នឹងគឺថាដោយសារវាដេកវាទៀបនឹងផែនដីជំនាញផែនដីអញ្ចឹងវាអាចកាត់បន្ថយភាពខ្លេងខ្លោងទៅបាទបានអញ្ចឹងសូមនាំអារម្មណ៍ទស្សនិកជនមកតាមដានមើលជាមួយបច្ចេកវិទ្យាម៉ាស៊ីនផ្ដេកដែលលោកតូឡាបាននាំបច្ចេកវិទ្យានេះពីក្រុមហ៊ុន Subaru មកធ្វើការផ្សព្វផ្សាយដើម្បីឲ្យមានការយល់ដឹងថាតើម៉ាស៊ីនផ្ដេកបច្ចេកវិទ្យាម៉ាស៊ីនផ្ដេកនេះយ៉ាងដូចម្ដេចបាទសូមអញ្ជើញតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅនេះជាដំបូងខ្ញុំបាទសូមណែនាំអំពីគោលគំនិតនៃម៉ាស៊ីនផ្ដេកឬ Boxer Engine ម៉ាស៊ីន boxer ជាប្រភេទម៉ាស៊ីនផ្ដេកដែលត្រូវបានទទួលស្គាល់ថាជាម៉ាស៊ីនកើតមានឡើងដោយចលនាពីស្ទុកធាក់ចេញក្រៅតាមប្រព័ន្ធផ្ដេកដែលមានលក្ខណៈដូចអ្នកប្រដាល់យ៉ាងស្វាហាប់
ក្រុមហ៊ុន SUBARU បានបដិញ្ញាប្រើប្រាស់នូវបច្ចេកវិទ្យានេះឥតងាករេទេមូលហេតុដ៏សំខាន់គឺម៉ាស៊ីន Boxer បានផ្ដល់នូវគុណសម្បត្តិជាច្រើនម៉ាស៊ីនទៀបនៅចំកណ្ដាលធ្វើឲ្យមានទំនាញផែនដីខ្លាំងប្រភេទម៉ាស៊ីន inline ឬម៉ាស៊ីនបញ្ឈរប្រភេទម៉ាស៊ីន V ឬម៉ាស៊ីនរៀងអក្សរ V ប្រភេទម៉ាស៊ីន Boxer ឬម៉ាស៊ីនផ្ដេកប្រភេទម៉ាស៊ីន Boxer ជាប្រភេទម៉ាស៊ីនមានទំនាញផែនដីខ្លាំងជាម៉ាស៊ីនប្រភេទ inline និងម៉ាស៊ីនប្រភេទ V ការដាច់កម្លាំងស្រូបខ្លាំងហើយម៉ាស៊ីនស្ថិតនៅចំណុចកណ្ដាលនេះធ្វើឲ្យម៉ាស៊ីនមានលំនឹងកាន់តែប្រសើរឡើងភាពរញ័រតិចមានន័យថាសម្លេងដែលលាន់ចេញពីម៉ាស៊ីនក៏តិចដែរប្រភេទម៉ាស៊ីន Boxer មានភាពរញ័រតិចហើយផ្ដល់នូវការប្រើប្រាស់បានយូរដោយសារតែម៉ាស៊ីន Boxer មានគុណសម្បត្តិច្រើនយ៉ាងធ្វើឲ្យគេទទួលស្គាល់និងនិយមប្រើប្រាស់ដំណើរការនៃការផលិតម៉ាស៊ីននេះមានលក្ខណៈលំបាកនិងចំណាយពេលច្រើននៅក្នុងការផលិតនិងអភិវឌ្ឍបច្ចុប្បន្ននេះមានក្រុមហ៊ុនតែពីរប៉ុណ្ណោះនៅលើពិភពលោកដែលផលិតម៉ាស៊ីន Boxer ក្រុមហ៊ុន Subaru គឺជាក្រុមហ៊ុនមួយនៅក្នុងចំណោមនោះដែលផលិតនៅម៉ាស៊ីនផ្ដេកសម្រាប់រថយន្តក្រុមហ៊ុន Subaru បានផលិតម៉ាស៊ីន Boxer អស់រយៈពេលជាង40ឆ្នាំកន្លងមកហើយក្រុមហ៊ុន Subaru ទទួលបានជោគជ័យអ្វីខ្លះម៉ាស៊ីន Boxer បានអភិវឌ្ឍឡើងជាលើកដំបូងដោយជនជាតិជប៉ុនឈ្មោះ Sunro Kumomose ដែលគាត់ជាវិស្វករទទួលបន្ទុកផ្នែកអភិវឌ្ឍនៅក្នុងពេលនោះក្នុងនាមជាប្រធានវិស្វករទទួលខុសត្រូវសម្រាប់ការជំរុញនិងអភិវឌ្ឍម៉ាស៊ីន Boxer ហើយបច្ចុប្បន្ននេះគាត់ត្រូវបានគេទទួលស្គាល់ជាប្រវត្តិសាស្ត្រក្រុមស្រាវជ្រាវនឹងការអភិវឌ្ឍមានគំនិតសុតិធននិយមយ៉ាងខ្លាំងទៅលើម៉ាស៊ីន Boxer នាពេលបច្ចុប្បន្ននេះប៉ុន្តែវាបានប្រឈមមុខនឹងការលំបាកយ៉ាងច្រើននៅក្នុងកំឡុងពេលអភិវឌ្ឍវាឡើងលោកម៉ូម៉ូសេគឺជាអ្នកដឹកនាំដំបូងគេបំផុតដែលអភិវឌ្ឍ Subaru ផលិតនៅរថយន្តទេសចរគាត់បាននិយាយថាអ្នកនឹងមិនដឹងបើអ្នកមិនបានសាកល្បងរហូតមកដល់សប្តាហ៍មានពាក្យមួយឃ្លានេះគឺស្ថិតនៅក្នុងចិត្តរបស់យើងជានិច្ចមិនចោះចាញ់ជាដាច់ខាតព្រលឹងរបស់វិស្វករ Subaru បានរស់រហូតដល់សប្តាហ៍លោកម៉ូម៉ូសេជាអ្នកទទួលខុសត្រូវរាល់ការសម្ដែងចិត្តដ៏សំខាន់គាត់បានប្រើប្រាស់អាលុយមីញ៉ូមដើម្បីធ្វើឲ្យទម្ងន់នៃម៉ាស៊ីនមានលក្ខណៈស្រាលជាងប្រហែល 15% បើប្រៀបធៀបទៅនឹងទម្ងន់ម៉ាស៊ីន inline ដទៃទៀតដែលមានទំហំម៉ាស៊ីន4ស៊ីឡាំងដូចគ្នាការអភិវឌ្ឍនៃម៉ាស៊ីន Boxer លើកដំបូងរបស់ជប៉ុនបានបញ្ចប់ដោយជោគជ័យរបស់រថយន្ត Subaru 1000ក្នុងពេលនោះម៉ាស៊ីនផ្ដេកបណ្ដោយតួរថយន្តដែលដំណើរការដោយការអូសទាញកាលេកង់ខាងមុខរបស់រថយន្តត្រូវបានស្ថាបនាចេញជារូបរាងអររយៈពេល45ឆ្នាំចាប់តាំងពីការបង្កើតម៉ាស៊ីន Boxer ជាលើកដំបូងរថយន្ត Subaru នៅតែបន្តការអភិវឌ្ឍនិងការលម្អឥតឈប់ឈររាល់ចំណេះដឹងនិងការខិតខំប្រឹងប្រែងនៅពេលនេះវាបានទទួលនៅលទ្ធផលរាប់សិបឆ្នាំនៅពេលខាងមុខ Subaru បានបដិញ្ញាបង្កើតឲ្យបាននូវប្រភេទម៉ាស៊ីនផ្ដេកឬម៉ាស៊ីន Boxer ម៉ាស៊ីន Turbo ប្រភេទ EJ25 បានទទួលនៅពានរង្វាន់អន្តរជាតិគ្រឿងម៉ាស៊ីនក្នុងឆ្នាំ2008ហើយម៉ាស៊ីន Boxer ប្រើប្រេងម៉ាស៊ូតត្រូវបានជាប់ចំណាត់ថ្នាក់លេខ3វាគឺជាផលតាំងដ៏សំខាន់បញ្ជាក់ថាអ្នកប្រើប្រាស់ម៉ាស៊ីន Boxer មានការពេញចិត្តយ៉ាងខ្លាំងអំពីគុណសម្បត្តិនៃម៉ាស៊ីននេះព្រោះថាវាមានភាពរញ័រតិចនិងលំនឹងល្អវាមានមូលហេតុផ្សេងទៀតដែលធ្វើឲ្យលោកម៉ូម៉ូសេសម្រេចចិត្តជ្រើសរើសយកម៉ាស៊ីន Boxer ព្រោះថាធ្វើឲ្យអ្នកប្រើប្រាស់អាចដឹងភ្លាមភ្លាមអំពីប្រព័ន្ធដំណើរការរបស់វាយ៉ាងងាយស្រួលនៅគ្រប់ពេលវេលានេះគឺជាគន្លឹះដ៏សំខាន់នៃទស្សនវិជ្ជាដែលមានរហូតដល់សប្តាហ៍នៃសាជីវកម្ម Subaru 44ឆ្នាំកន្លងផុតទៅ
ការអភិវឌ្ឍនៃម៉ាស៊ីន Boxer ចំនួនទី3បានបញ្ចប់ប្រកបដោយជោគជ័យគ្រប់យ៉ាងទាំងអស់នៃម៉ាស៊ីន Boxer ចំនួនទី3បានសាងឡើងសម្រាប់បរិស្ថាននិងងាយស្រួលក្នុងការប្រើប្រាស់ម៉ាស៊ីននេះមានកម្លាំងខ្លាំងនិងស៊ីប្រេងតិចភាពខុសគ្នានៃទម្រង់នីមួយៗរបស់ម៉ាស៊ីនបានធ្វើឲ្យយើងបោះបង់ចោលនូវអំណាចអវិជ្ជមាននិងចាប់យកអ្វីដែលជាចំណុចល្អដើម្បីកែលម្អឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ព្រមទាំងខ្លាតរបស់ម៉ាស៊ីនម៉ាស៊ីនចំនួនទី3នេះបានបង្កើតឡើងដោយស្នាដៃសិល្បៈនៃការផលិតដ៏អស្ចារ្យសូមយកចិត្តទុកដាក់ទស្សនាតើយើងផលិតម៉ាស៊ីននេះបានយ៉ាងដូចម្តេចដំណើរការដំបូងគឺការចេញពីការរួមបញ្ចូលនៃប្រអប់អាលុយមីញ៉ូមហើយបញ្ជូនទៅផ្នែកផ្គុំនិងដំឡើងបន្ទាប់ពីការប៉ូលីនិងលាងសម្អាតខ្សែចង្វាក់ផលិតកម្មនៃការដំឡើងម៉ាស៊ីន Boxer មានលក្ខណៈពិបាកនិងត្រូវការចំណាយពេលវេលាយូរបើប្រៀបជាមួយនឹងម៉ាស៊ីនដទៃទៀតម៉ាស៊ីននេះបានផ្គុំឡើងដោយផ្នែកជាច្រើនដូចជាប៊ីស្តុងដែលត្រូវបានកំណត់នៅទីតាំងយ៉ាងច្បាស់លាស់ទៅតាមបំណាច់របស់ម៉ាស៊ីនក្បាលរបស់ប៊ីស្តុងគឺជាចំណុចសំខាន់បំផុតសម្រាប់តភ្ជាប់ពីដងជែនទៅវីឡាកាំងនៅក្នុងខ្សែចង្វាក់ផលិតកម្មចំណុចដែលពិបាកនោះគឺការតភ្ជាប់ពីប៊ីស្តុងទៅវីឡាកាំងយានយន្តដោយឲ្យប៊ីស្តុងធ្វើចលនាផ្ទុយគ្នាតាមចន្លោះនោះដូចនេះយើងត្រូវការឆ្នៃប្រឌិតខ្ពស់ដើម្បីដំណើរការនៃខ្សែចង្វាក់ផលិតកម្មនេះប្រព្រឹត្តទៅបានល្អដោយយើងប្រើប្រាស់មនុស្សយន្តនៅក្នុងការផ្គុំនៅម៉ាស៊ីនទាំងនេះការដំឡើងយ៉ាងពិសេសនៃម៉ាស៊ីននេះដើម្បីឲ្យគ្រប់ផ្នែកទាំងអស់របស់ម៉ាស៊ីនប្រកបដោយសមាមាត្រនិងជៀសពីកំហុសឆ្គងណាមួយដែលអាចធ្វើឲ្យម៉ាស៊ីនគ្មានតុល្យភាពដោយសារបង្គុំនៃម៉ាស៊ីនមានលក្ខណៈតូចធ្វើឲ្យគ្រឿងនៃម៉ាស៊ីនមានលក្ខណៈកាន់តែតូចដោយសារតែក្បាលរបស់ប៊ីស្តុងមានមុខផ្ទុយគ្នាវាធ្វើឲ្យយើងចំណាយពេលវេលា2ដងក្នុងការផ្គុំវាឡើងបើប្រៀបជាមួយនឹងម៉ាស៊ីនដទៃទៀតដើម្បីឲ្យគុណភាពរបស់គ្រឿងម៉ាស៊ីនកាន់តែល្អគ្រប់ផ្នែកទាំងអស់យើងត្រូវធ្វើការត្រួតពិនិត្យឡើងវិញដោយប្រព័ន្ធ QR ការរចនាឡើងនេះគឺមិនមែនផ្ដោតសំខាន់ទៅលើតែគុណភាពនិងការការពារបរិស្ថាននោះទេប៉ុន្តែវាក៏ធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនៃតម្រូវការទីផ្សារផងដែរពួកយើងចាប់ផ្ដើមប្រើនៅ AGV ពីព្រោះតែមានការយឺតយ៉ាវនៃម៉ាស៊ីនមួយចំនួនខ្សែចង្វាក់ផលិតកម្មនេះត្រូវបានរៀបចំយ៉ាងម៉ត់ចត់ដើម្បីទទួលនឹងការផលិតម៉ាស៊ីនជារៀងរាល់ថ្ងៃខ្សែចង្វាក់ផលិតកម្មនេះគឺមិនបានប្រើប្រាស់មនុស្សនៅក្នុងការធ្វើនោះទេគឺពួកយើងប្រើប្រព័ន្ធអេឡិចត្រូនិកឲ្យធ្វើប្រតិបត្តិការទាំងស្រុង Automated Guided Vehicle ឬក៏ AGV ជាកម្មវិធីមួយដើម្បីឲ្យខ្សែចង្វាក់ផលិតកម្មប្រព្រឹត្តទៅដោយមិនឲ្យមានការផលិតខុសនៅក្នុងចង្វាក់ផលិតកម្មណាមួយឡើយហើយត្រូវតែបញ្ចប់យ៉ាងមានរបៀបរៀបរយខ្សែចង្វាក់ផលិតកម្មនៃម៉ាស៊ីនមួយត្រូវការចំណាយរយៈពេល4ម៉ោងកន្លះគម្រោងក្នុងចំនួនទី3នៃការផលិតម៉ាស៊ីនក្នុងមួយខែត្រូវផលិតឲ្យបាន 14,000 គ្រឿងនាពេលនេះ Subaru បានផលិតម៉ាស៊ីនផ្ដេកច្រើនជាង11លានគ្រឿងសម្រាប់ទីផ្សារពិភពលោកសពថ្ងៃនេះ Subaru បាននាំមុខគេនៅក្នុងការផលិតម៉ាស៊ីនផ្ដេកឬ Boxer ដោយមិនផលិតលីឡំជាមួយម៉ាស៊ីនដទៃទេម៉ាស៊ីន Boxer មានអត្ថប្រយោជន៍ជាច្រើនហើយ Subaru បានសហការជាមួយអ្នកស្រាវជ្រាវបច្ចេកវិទ្យាថ្មីដើម្បីសម្រេចនូវការផលិតម៉ាស៊ីន Boxer ដ៏ល្អបំផុតទាំងនេះគឺជាសមិទ្ធផលនៃការខិតខំប្រឹងប្រែងយកចិត្តទុកដាក់តាំងពីផ្នែកមូលដ្ឋាននៃម៉ាស៊ីនដើម្បីទៅរកការអភិវឌ្ឍបាទមិញមើលមកថាពាក្យថាម៉ាស៊ីនផ្ដេកឬ Boxer បាទ boxer វានិយាយទៅបុកបុកគឺ boxer អ្នកវាយបុកបាទអ្នកវាយបុកគឺអ្នកវាយបដាល់អ្នកបដាល់អ្នកបដាល់គាត់ដាល់ចឹងហ្នឹងហើយចឹងម៉ាស៊ីនវាដូចធាក់បាទវាធាក់ចាញ់ជំហៀងដូចអ្នកបដាល់ដាល់ទល់ខ្នងគ្នាទល់ខ្នងគ្នាអញ្ចឹងហើយបានចំណុចដែលសំខាន់បំផុតក្នុងការធ្វើមុខពីស្តុងបែកចេញ
ខាងគ្នានោះនឹងជាជាការពិបាកក្នុងការផលិតបាទបាទអរគុណលោកតូឡាដែលបាននាំបច្ចេកវិទ្យារបស់ Subaru បាទម៉ាស៊ីនផ្ដេកប៊ីស្តុងធាក់ចេញជំហៀងហើយមកចែកជូនថាយើងខ្មែរយើងព្រោះថាកាន់តែអ្នកជិះណាមិនមែនជាអ្នកផលិតបាទពីគំនិតទៅមុខទៀតខ្មែរយើងនឹងអាចផលិតឡានឲ្យខ្លួនឯងបានអញ្ចឹងបាទយើងរងចាក់ដូចមិញអញ្ចឹងហ្នឹងហើយបាទអរគុណចំពោះការតាមដានទស្សនារបស់ទស្សនិកជនបាទសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកមាសដុល្លារសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ